โอเคสู้สิ่งน้องที่สว่างคงสำหรับการวอลตลอดมาวินชมวันในการที่กระทำไปเพิ่มและมีโยมบ้านโนบิชิมเคชเนี่ยอธิบายสำหรับการที่มือหนึ่งยังยังสู้ยังวอลตลอดมาวินชมวันในการที่ยังวันนี้คุณเพลย์ช่วยใช้ไลค์สับคลายชแนลยังพร้อมนำไปติดตัวบ้านในวิดีโอทำไมทำไมให้คุณเพลย์ช่วยคอมเมนต์นะครับขอบน้องพร้อมสำหรับหัววิดีโอเหมือนเวลายังมาไปชิงจะทำใบกายแผลในจมูกเหมือนมดเส้นสีเดียดบาร์เมอร์ได้คว้าเรื่องมือสำหรับเปอร์ไอคอนเทนต์ไอ้ทำไมอาจช่วยการคอมเมนต์หนึ่งขอบน้องแมนย่อมหนึ่งย่อมมาพิจารณาโซต่อชาแนลยังไงนั่นคือยังมีเอาไว้คลาสสำหรับพักให้หนึ่งออกนี้ตานนานชมวยย่อมหนึ่งออกนี บ้านเช็ดนักน้องการสมรจดสไปโรแบรนด์แล็ปท็อปในโลกเนี่ยผมคงจะจับประเด็นชมวยหนึ่งเกมมิ่งแมนตี้ MSI ก็จะชมรือตลอดสำหรับโลกเนี่ยแต่ตอนชมวยในการประกวดพักชีได้มีรางวัลประมาณเชียร์ดอปเมนต์ดอลลาร์สหรัฐอเมริกาในขนมอาซีครั้งนี้หอยมีนไทยกีกอดเฟอร์ชิมจัฟเตอร์นักน้องก็คือมีการโจมตีโปรตีอินโดนีเซียสิงคโปร์ฟิลิปปินส์มาเลเซียไทยและเวียดนามហើយការប្រកួតនេះគឺបានបញ្ចប់ការពីម្សិលមិញដែល sponsor ដោយក្រុមហ៊ុន Asus ជាមួយនឹង Intel សម្រាប់ការបញ្ចប់ទៅលើការប្រកួតនេះក្រុមដែលទទួលបានជ័យជម្នះសម្រាប់លេខ1នេះគឺក្រុម Refund Gaming ដែលមកពីប្រទេសវៀតណាមអញ្ចឹងគាត់នឹងទទួលបានប្រាក់ចំនួន40,000ដុល្លារជាមួយនឹងលិខិតមួយសម្រាប់អញ្ជើញទៅចូលរួមការប្រកួត invitation សម្រាប់ឆ្នាំ2018នៅក្នុងខែក្រោយនឹងហីគឺថ្ងៃទី25ហើយសម្រាប់ការប្រកួតមួយនេះក្រុមដែលលេខ2ទទួលបានចំនួន 20,000 ដុល្លារលេខ3 10,000 ដុល្លារលេខ4គឺ 8,000 លេខ5គឺ 4,500 លេខ6គឺ 4,000 លេខ7គឺ 3,500 លេខ8គឺ 3,000 កាលពីហ្នឹងគឺគាត់បានធ្វើសម្បត្តិយន្តហោះហើយនឹងឆ្លៃបាយឆ្លៃទឹកឯងដល់លេខ12ហ្នឹងហ្នឹងឯងបញ្ចប់ពីលេខ12ទៅដល់ក្រុមអស់មាន6 10ក្រុមហើយ4ក្រុមទៀតគឺសម្រាប់ជាក្រុមដែលប្រកបកិច្ចឲ្យគ្រប់20ក្រុមដែលឃើញមាន player លេងច្រើននេះអូខេអញ្ចឹងខ្ញុំសូមចូលរួមដល់ក្រុម Refund Gaming ដែលគាត់ទទួលបានជ័យជម្នះលេខ1ផងបានដោយនៅក្នុងហ្គេម2ថ្ងៃនេះគាត់ទទួលបានជ័យខិន3ជាប់គ្នាមែនធម្មតានេះគឺអែមែនទែនអូខេអញ្ចឹងតាក់ទងជាមួយនឹង server Discord វិញម្ដងអ្នកនរអងនេះប្រកាសជាចង់ស្វែងរកអ្នកលេងហ្គេមតែខ្លួនកំពុងតែលេងឬមួយក៏ពណ៌មានអីមិនបើតាក់ទងជាមួយហ្គេមរបស់ខ្លួនគឺខ្ញុំស្នើសូមឲ្យចូលទៅកាន់ server Discord របស់ Gaming ទៅគឺខ្ញុំមាន link invite នៅខាងក្រោមហ្នឹងដោយសម្រាប់អ្នកលេង Pakshi Mobile អ្នកលេង Pakshi អ្នកលេង Rule of Survivor អ្នកលេង Mobile Legend ទាំងអស់ហ្នឹងគឺខាងក្រុមគឺសិតតាជា Official Channel Discord Official Server Discord ជារបស់ game មួយមួយនៅក្នុង Discord មកយើងអាចធ្វើការ Join បានហើយចាប់ផ្ដើមស្វែងរកមិត្តថ្មីៗនៅកន្លែងហ្នឹងក៏ដូចជាចំណេះដឹងផ្សេងៗហើយនឹងព័ត៌មានផ្សេងៗដែលប្រកាសចេញពី game នោះផ្ទាល់ផងដែរជាចុងក្រោយដោយសារតែអត់មានព័ត៌មានអីច្រើនទេថ្ងៃហ្នឹងគឺខ្ញុំមានតែចំណេះដឹងដើម្បីចែកជូនដល់អ្នកនរគ្នាតើធ្វើយ៉ាងណាទើបយើងអាចប្រើកុំព្យូទ័របានណាដោយសុវត្ថិភាពបើទោះបីជាកុំព្យូទ័រយើងអត់មានកម្មវិធីចាប់មេរោគក៏ដោយកុំព្យូទ័រដែលខ្ញុំប្រើរងថ្ងៃគឺខ្ញុំអត់ដែរប្រើកម្មវិធីចាប់មេរោគទេតើតាកុំព្យូទ័រការងារមិនខ្ញុំប្រើកម្មវិធីចាប់មេរោគគាត់នឹងថាបើអ្នកនរគ្នាជាអ្នកលេងហ្គេមគឺចេះតែការពារខ្លួនទៅមិនបាច់ចាំប្រើកម្មវិធីចាប់មេរោគក៏បានដែរចង់ឡើងមិនខ្លះតាមមកខ្ញុំអរគ្នាសម្រាប់ការប្រើប្រាស់កុំព្យូទ័រយើងយកវាមកពិភាក្សាទាំងអស់គ្នាដោយយើងទៅតាមការចែកម្លេចលើបបផ្សំខ្ញុំផ្ទាល់តែម្ដងពីតិចនិចដែលខ្ញុំប្រើប្រាស់កុំព្យូទ័រដោយអត់មានក្តីព្រួយបារម្ភថាវាមានមេរោគចូលបើទោះបីជាគ្មានកម្មវិធីចាប់មេរោគក៏ដោយក្នុងការប្រើប្រាស់កុំព្យូទ័រប្រចាំថ្ងៃមនុស្សភាគច្រើនគឺពឹងផ្អែកទៅលើកម្មវិធីចាប់មេរោគដើម្បីយកមកប្រើប្រាស់ក្នុងការការពារតន្ត្រីផ្សេងៗរបស់ខ្លួនលើកុំព្យូទ័រប៉ុន្តែអ្នកប្រើប្រាស់កម្មវិធីចាប់មេរោគទាំងនោះគឺភាគច្រើនដោយគឺត្រេកតដែលវានៅតែគ្មានន័យបើទោះបីជាវាជាប្រភពកម្មវិធីគេក្រិចមិនផ្លូវការបើទោះបីជាវាដាក់មេអុកក៏យើងនៅតែអត់ដឹងជាពិសេសគឺប្រភេទបេតាចំណែកលេងហ្គេមដូចជារូបពួកយើងគឺខ្ញុំយល់ថាអត់ចាំបាច់ប្រើកម្មវិធីទាំងអស់នោះទេប៉ុន្តែត្រូវចេះការពារខ្លួនឯងតែម្ដងដឹងមកហេតុអីបានជាចាំបាច់មិនចាំបាច់ពឹងផ្អែកលើពួកវាព្រោះវាច្រើនតែចូលចិត្តលេងហ្គេមប្លែកប្លែកគឺឲ្យជាពពួកដែលអ្នកពួកគាត់សិតតែដោនឡូតហ្គេមក្រិចមកអត់ចង់ទិញវាចំណាយលុយអស់ច្រើនណាមួយវាស្លាយខ្លាំងពេកអញ្ចឹងពពួកដែលលេងហ្គេមក្រិចគឺតាមនោះគឺវាជាស្នាដៃរបស់ក្រិចខើ
ហើយវាជាប្រភពឯកសារច្បាស់លាស់គ្មានការកំណត់សម្គាល់ដូច្នេះភាគច្រើនគឺពពួក game click គឺត្រូវបានកម្មវិធីចាប់មកវារាំងស្ទះឲ្យដំណើរការហើយចាប់ឯកសារក៏ដូចជាលុបបំផ្លាញទាំងនៃចោលបើទោះបីជាវាមិនមែនជាមេរោគក៏ដោយសម្រាប់លុកលុយកុំព្យូទ័រសួរថា game click បើបាត់បង់ឯកសារ click ដែលកម្មវិធីចាប់មកចាត់តើយើងអាចលេងវាមិនកើតទេមែនអត់អញ្ចឹងចូលដល់ទានបាត់ឲ្យខ្ញុំលើកយកមកនិយាយវិញម្ដងសម្រាប់វិធីសាស្ត្រក្នុងការការពារ Windows នៅលើកុំព្យូទ័ររបស់យើងដោយគ្មានការជិះជិះពីមេរោគផ្សេងផ្សេងបើទោះបីជាយើងអត់មានកម្មវិធីចាប់មេរោគក៏ដោយសពថ្ងៃគឺដូចជាការលេងហ្គេមបញ្ញាការសាលាការងារជាដើមបញ្ហាដែលយើងត្រូវជួបស្កាត់និងដឹងដំបូងគឺតាក់ទងមេរោគនោះគឺវាចេញមកពីបណ្ដាញអ៊ីនធឺណិតដែលប្រព្រឹត្តរាល់ថ្ងៃអ្នកឡងនេះអត់ត្រូវចិច្ចដំណប់ដែរដែរដែលមានប្រភពអត់ច្បាស់លាស់ជាពិសេសគឺសំខាន់បំផុតកុំទាញយកទិន្នន័យឬកម្មវិធីដែលដំឡើងមកមិនស្គាល់ប្រភពច្បាស់លាស់អសោះព្រោះទាំងអស់នោះគឺជាប្រភពនៃច្រកមេរោគចូលមកកាន់កុំព្យូទ័រយើងជាពិសេសការចែកម្លាយតតនេះតាមរយៈlink spam នៅលើ Facebook បច្ចុប្បន្ន Facebook ទប់កាប់ spam link ទាំងនោះបានច្រើនហើយយើងចាំមិនព្រួយបារម្ភទេអ្នកនរអាចប្រើប្រាស់កម្មវិធីនៅ Virus Total ដើម្បី scan មើលថាតំណអ្នកនរចង់បើកមួយៗហ្នឹងគឺមានមេរោគអត់មុននឹងបើកវាមិនដែរ Yes អញ្ចឹងចំណុចដែលយើងត្រូវតែប្រឹងប្រយ័ត្នទៀតនោះគឺផ្លាស់ USB ដែលយើងមកដោតលើ computer របស់យើងព្រោះនេះជាអាវុធដែលប្រៃសៃសាហាវបំផុតឆ្លងបានយ៉ាងលឿនមែនទែនប៉ះចំមេរោគខ្លាំងគឺគ្រាន់តែដោតភ្លាមវាយលុកចូលបានភ្លាមអញ្ចឹងទៅតាមទីតាំងដែលអ្នកគេដែលបានបង្កើតគេចង់វាយលុកចូលកន្លែងណាក៏បានដែរអញ្ចឹងត្រូវប្រឹងប្រយ័ត្នមែនទែនគុំយក USB ដែរអត់ស្គាល់ច្បាស់លាស់យកមកដោតដែរផ្ដាស់ហើយត្រូវប្រឹងប្រយ័ត្នរាល់ពេលចម្លងឯកសារពីមិត្តភ័ក្តិឬក្រុមការងារយើងជាដើមចំណុចចុងក្រោយគឺយើងការប្រើប្រាស់តាមបណ្ដាញអ៊ីនធឺណិតសាធារណៈនៅតាមបណ្ដាហាងផ្សេងផ្សេងវាគួរស្នាក់ខ្លាំងណាសម្រាប់ជនជួយខូចឲ្យជាឱកាសឆក់យកតាមរយៈ network មួយនឹងនិយាយទៅចំពោះកំណត់ខ្ញុំផ្ទាល់បញ្ហានេះនៅកម្ពុជាអត់កើតឡើងទេដោយសារតែអ្នកចេះមានអសូរច្រើនទេគ្រាន់តែយើងចេះតែប្រងប្រយ័ត្នទៅវាអត់ខាតអីទេត្រូវអត់តាមនោះគឺវាជាសិតតជាបបិសោផ្ទាល់ខ្លួនដែលជាការស្រាវជ្រាវខ្លះខ្លះពីវិទ្យាអ៊ីនធឺណិតកន្លងមកហើយខ្ញុំព្រោះកុំព្យូទ័រសពថ្ងៃក៏ខ្ញុំដែរប្រកាសទាំងចាប់មេរោគដែរសម្រាប់ការលេងហ្គេមទូទៅចំណែកការងារធំគឺខ្ញុំគិតថាគួរតែទិញងាំទាំងចាប់មកមកដាក់ហ្នឹងឯងអញ្ចឹងយើងគួរបាយចាយវាដាច់មួយផ្សេងគឺមួយផ្សេងបើយើងលេងហ្គេមគឺលេងហ្គេមផ្សេងទៅការងារគឺយើងដាក់អាយកសារការងារផ្សេងមកប៉ះពាល់គ្នាព្រោះវាដើម្បីវាមានសមត្ថភាពខ្ពស់ហ្នឹងយ៉ាសូខ្ញុំមានតែប៉ុណ្្នឹងឯងសម្រាប់ថ្ងៃហ្នឹងអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នា Good night bye bye 188 bit គឺជាគេហទំព័រដែលអាចឲ្យលោកអ្នកធ្វើការភ្នាល់នៅការប្រកួតហ្គេម online ផ្សេងៗដែលយើងហៅថាកីឡា electronic ផ្សេងៗដូចជា Dota 2, CS:GO, LOL និងហ្គេមជាច្រើនទៀតដែលអ្នកអាចធ្វើការចាប់ផ្ដើមតាមរយៈតំណ description នៅខាងក្រោមវីដេអូនេះបានជឿជាក់ជាមួយនឹងក្រុម LOL ក្នុងការប្រកួតហ្គេម online ផ្សេងឆ្នាំទឹកប្រាក់ពិតជាមួយនឹង180 bit